បាទសួស្តីបងប្អូនសួស្តីហ្នឹងហើយអឺថ្ងៃនេះខ្ញុំមានបាទកុងត្រូឡឺហ្នឹងយើងហៅខ្លីៗកុងត្រូឡឺឆាចសូឡារបស់យើងបាទដែលប្រើតាមផ្ទះហ្នឹងណាហ្នឹងហើយអានេះយកមកចាច់លេខបាទមានបងគាត់ឲ្យខ្ញុំធ្វើវីដេអូបាទធ្វើវីដេអូលំអិតបាទឲ្យគាត់មើលផងហ្នឹងហើយស្រួលថ្ងៃក្រោយគាត់កនិចខ្លួនឯងបានហ្នឹងហើយឥឡូវលើកជាតួយ៉ាងមួយបាទហ្នឹងហើយអឺមកភេអាប្រភេទនេះវាប្រភេទអឺម៉ាក់នេះហ្នឹងបងម៉ាក់នេះអឺម៉ាក់នេះណាហ្នឹងហើយប្រើបាទវាល្អចង់និយាយថាខ្ញុំប្រើច្រើនម៉ាក់មែនតើតែចុងក្រោយគឺគិតថាម៉ាក់នេះល្អជាងគេបាទគឺការកនិចខាងក្នុងវាមានអោយយើងរើសដាច់ស្រេចវិញគ្នាបាទអាគុយហ្នឹងហើយមានវាមានតាំងពីអាគុយជែលអាគុយទឹកប្រភេទអាគុយស្ងួតអាគុយទឹកធម្មតាយើងហើយប្រភេទអាគុយអីគេទៀតទេអាគុយប្រភេទអាគុយគីមីហ្នឹងហើយហើយជាពិសេសវាមានលីធ្យូមមកទៀតបាទប្រភេទថ្មីណាហ្នឹងហើយហើយការកនិចរបស់វាការសេតរបស់វាហ្នឹងគឺវាយើងនិយាយថាវាងាយដែរវាក៏ងាយបាទងាយជាងអាស្រីមុនដែលមុខមាត់ប៉ះប្រហែលនឹងដែរណាហ្នឹងហើយពណ៌ខៀវពណ៌អីទៅបាទពណ៌បៃតងអីហ្នឹងមុនខ្ញុំប្រើប្រភេទហ្នឹងដែរតែយើងកនិចតាមអាគុយវាអត់មានអុយយើងរើសអញ្ចឹងណាតែនេះបានអុយរើសបាទនេះជាសិភៅហ្នឹងហើយណែនាំពីការកនិចរបស់វាសិភៅនេះមើលវាប្រាប់យើងទាំងអស់មានរើសអាគុយបាទគេមកឃើញបងអូនមើលឃើញណាហ្នឹងហើយវាមានអាគុយជែលបាទអាគុយប្រភេទអាគុយទឹកអាគុយស្ងួតអាគុយអីអីមានច្រើនយ៉ាង1 2 3 4ចំពោះអាគុយណាបាទមាន4យ៉ាងឲ្យយើងរើសដាច់ស្រេចពីគ្នាហើយនេះសំខាន់លីធ្យូមបាទហើយខ្ញុំឆ្លាញ់ត្រង់តាអាគុយទាំងអស់វាមានអូតូបាទលើកលែងតែលីធ្យូមណាលីធ្យូមអត់មានអូតូទេបើយើងចុចលីធ្យូមទៅវាអូតូខ្លួនឯងខាងក្នុងហ្នឹងហ្មងតែអាគុយពួកអាគុយជែលអាគុយអីនេះយើងចុចអូតូតែម្ដងក៏បានហើយបើយើងអត់ចង់អូតូទេយើងកំណត់ខ្លួនឯងសាកកម្លាំងសាកប៉ុណ្ណាហើយឲ្យវាពេញប៉ុណ្ណាផ្ដាច់ហើយឲ្យវាតុបអាគុយពេលវាពេញហើយនឹងប្រហែលវល់ហ្នឹងហើយគឺវាមានក្នុងហ្នឹងទាំងអស់តែបើថាលីធ្យូមគឺវាមានស្តង់ដាការសាករបស់វាហើយតែអញ្ចឹងគេធ្វើមកមិនបាច់ឲ្យយើងរើសបានទេគឺយើងចុចតែលីធ្យូមទៅគឺវាចូលតាមស្តង់ដាគេធ្វើមកតែម្ដងអូខេនេះគឺសិភៅរបស់វាបាទហ្នឹងហើយអឺនេះវាទទួលភ្លើងបានភ្លើងសូឡាបងប្អូនវាទទួលបានខ្ពស់បំផុត180វ៉ុលបាទហើយអំពែ60អំពែបាទខ្ពស់បំផុតណាតែជាទូទៅយើងដាក់សូឡាមិនទៅដល់អី100 280 200វ៉ុលទេយើងប្រើជាទូទៅ3ផ្ទាំងបាទ3ផ្ទាំងតែ100ជាងវ៉ុលតិចតួចបាទ130អីណាហ្នឹងហើយ130 140ទេហើយអញ្ចឹងវានៅសល់កម្លាំងវាបាទហើយនិយាយពីរឿងឆាចវិញនិយាយពីរឿងសាកអគុយនឹងហើយអូខេបើយើងសាកប្រព័ន្ធ12វ៉ុលគឺវាបានតែ720វ៉ាត់ទេបើ12វ៉ុលណា720មកឃើញបង
បាទ12វ៉ល720 24វ៉លបាន1440បាទហើយ36វ៉លវាបាន2160វ៉ាត់48ជាទូទៅ inverter យើងទូទៅយើងប្រើប្រព័ន្ធ48នឹងហើយ48វាបាន2880វ៉ាត់តាមស្ថានក្នុង1ម៉ោងបងប្អូនបាទមិនធម្មតាទេនឹងហើយសាក់ក្រនដែលរបស់ថ្មីបងប្អូនរបស់ថ្មីហើយខ្ញុំយកមកធ្វើជាតួយ៉ាងដើម្បីធ្វើវីដេអូនឹងដោយត្រង់បាទឥឡូវចាប់ផ្ដើមតែម្ដងទៅកុំឲ្យវីដេអូវែងឆ្ងាយខ្ញុំអត់មានអាគុយទេខ្ញុំប្រើបាទ power supply ដដែលបាទស្រេភ្លើងដាក់មក51វ៉ុលអូខេឥឡូវចាប់ដើមតែម្ដងគឺអានេះខ្ញុំប្រាប់វិធីឬបាទ set វាងាយៗបងប្អូន set ងាយៗណាយើងបាច់ចូលទៅជម្រៅទេគឺវាដាក់ឲ្យយើងរើសស្រាប់ហើយហ្នឹងបាទឥឡូវបាទចុច click មានប្រឡោះបាទមានប្រឡោះនេះបាទ solar ខាងបូកមាន2រុនអា solar ខាងដកមាន2រុនបាទអាគុយដូចគ្នាអាបូក2ដក2ហើយវាមានភ្លើងបាទភ្លើងសម្រាប់ចេញទៅប្រើហ្នឹងគឺពេលយើងចុចទៅយើងឃើញហើយយើងឃើញនៅក្នុងនេះចេញទៅប្រើចង់និយាយថាយើងដាក់ភ្លើងអាគុយចូលទៅ48ភ្លើងនោះវាចេញតាមអាគុយដែរ48ដែរវាអត់មានថាទប់ឲ្យចេញប្រមាណអត់មានទេណាវាមានតែកំណត់ពេលវេលាឲ្យវាធ្វើការប្រមាណម៉ោងបិទបាទម៉ោងណាឲ្យវាធ្វើការវិញអញ្ចឹងប្រៀបធៀបនេះទៅពេលយប់អញ្ចឹងទៅយើងតត្រង់មកមានអំពូល48វ៉ុលឬក៏អំពូល12វ៉ុលហ្នឹងបើថាយើងចាប់អាគុយ12វ៉ុលយើងក៏ប្រើអំពូល12វ៉ុលមកបាទអញ្ចឹងនិយាយថាភ្លើងវាបញ្ចេញមកឲ្យប្រើជាពន្លឺហ្នឹងសម្រាប់ចាប់អំពូលចាប់អីហ្នឹងវាភ្លើងត្រង់បាទភ្លើងត្រង់ពីអាគុយមកប៉ុណ្ណាវាចេញប៉ុណ្ណឹងបាទអូខេឥឡូវខ្ញុំប្រើតាគៀបនេះខ្ញុំប្រើតាគៀបនេះអញ្ចឹងវាយើងគៀបអត់បានណាអឺហើយអញ្ចឹងខ្ញុំដាក់ប្រឡងនេះមួយសម្រាប់គៀបចុះហ្នឹងហើយគឺអាកុងត្រូឡឺនេះបើថាយើងដាក់សូឡាបញ្ចូលអត់មានកនិចជាមួយអាគុយវាអត់ធ្វើការទេហ្នឹងហើយតែបើថាអាគុយចូលមិនបាច់មានសូឡាក៏បានដែរវាធ្វើការបានព្រោះវាយកអាគុយភ្លើងអាគុយទៅបើកចរន្តហ្នឹងហើយទៅបើកចរន្តវាហើយអញ្ចឹងខ្ញុំចាប់ខ្ញុំដាក់ប្រឡងដើម្បីគៀបវាហ្នឹងហើយខ្ញុំដាក់ប្រឡងណាកូនជាងមករោបាទនៅផ្ទះឥឡូវខ្ញុំគៀបបាទចែកវាងាយស្រួលនឹងគៀបភ្លើងចូលណោះបាទខាងនេះខាងបោកអានេះខាងដកអុជធ្ងន់អស់លេងអូខេឥឡូវឃើញថាត្រង់ចេញហើយណាហ្នឹងហើយខ្ញុំក៏បានចុចលេងមកមកបន្តិចដែរហ្នឹងហើយអូខេឥឡូវយើងមកចាប់ដើមតែម្ដងទៅហ្នឹងហើយមានគេមកចាំមុខផ្ទះដែរអឺខ្ញុំស៊ូមបាទខ្ញុំស៊ូមហ្នឹងហើយកាមេរ៉ាយល់អូខេឥឡូវនេះវានៅអេត្រង់ពេលវាធ្វើការអញ្ចឹងគឺនេះអេត្រង់វាប្រាប់យើងនឹងអញ្ចឹងបាទតែយើងចុចទៅខាងក្នុងគឺចង់និយាយថាឥឡូវវាអត់មានមកឃើញមកមកឃើញណាវាចេញជាអាលោកខែបាទព្រះខែហ្នឹងហើយជាខែឲ្យមើលហ្នឹង
មានន័យថាវាអត់មានសូឡាចូលនឹងវាស្គាល់ថាយប់ហើយតែការពិតនៅថ្ងៃសោះនឹងក្តៅយើងងាប់នេះបាទឥឡូវភ្លើងខ្ញុំយកពី power supply មកហ្នឹងបាទពី power supply មកហ្នឹងវា51 volt ចង់ឲ្យលួតបាទខ្ញុំយកមក51 volt ជាងហើយអា00នេះតើលេងមានសូឡាយើងភ្ជាប់ជាមួយសូឡាទៅវាចេញជា ampere សាកអាគុយឲ្យយើងហ្នឹងអានេះ volt បាទ volt អាគុយអានេះ ampere បាទ ampere កាសាកអាគុយអូខេឥឡូវយើងចូលបាទឥឡូវខ្ញុំចង់និយាយត្រុសត្រុសទេណាអត់មានជំរឿអីប្រហែលទេដំបូងឡើយយើងចង់បាទយើងចង់ set វាហ្នឹងគឺយើងចុចវាសេថា inter ហ្នឹងបាទយើងចុចជាប់ហ្នឹងហើយអារបូតវិញបាទយើងចុចឲ្យជាប់អញ្ចឹងទៅវាផ្លាស់ឥឡូវឃើញបងប្អូនឃើញថា li ហ្នឹងវាប្រាប់ថា lithium បាទឥឡូវអាយើងចុចទៅចុះហ្នឹងហើយអានេះជែលណាបាទអានេះអាគុយជាអាគុយទឹកបាទអាគុយស្ងួតអាគុយស្អីអាហ្នឹងវាមានដូចមិនប្រាប់មិញហ្នឹងខាងលើហ្នឹងបាទយើងចុចទៅ level មកបាទយកឧទាហរណ៍ថាយើងចង់ដាក់អាគុយជែលព្រោះយើងមានអាគុយជែលវាលូតចេះហើយយើងចុច inter 1បាទហើយប្រព័ន្ធយើងសាកអាគុយហ្នឹងយើងឆាចហ្នឹងយើងយើងប្រើប្រព័ន្ធប្រហែល volt បើថា48 volt យើងដាក់48ទៅហើយបើថាបាទ36យើងដាក់36ទៅណា24 12នឹងឲ្យមានទាំង24ដល់ពី12 volt ទៅដល់48 volt សិននេះណាបាទអូខេមួយទៀតអូខ្ញុំត្រូវconnect វា set វាឲ្យវាចូល48 volt ចុះហើយយើងចុច inter 1ហ្នឹងហើយអានេះគឺវានៅសួរហ្នឹងហើយវានៅសួរថាគឺវាអត់ទាន់ស្គាល់ថាមានសូឡាណាបើយើងអត់ដាក់សូឡាផងបាទហើយយើងឡងទៅយើងចុចអ៊ីនទ័រយើងមិនបាច់ធ្វើអីទេហ្នឹងហើយអានេះយើងដាក់យើងរើសបានតែជាទូទៅយើងមិនបាច់រើសទេបាទហ្នឹងហើយយើងចេះចុចទៅអូខេនេះតានេះឃើញវាដាក់ជារូបនាការបងប្អូនជារូបភាពនាការក្រមនេះគឺកំណត់ភ្លើងភ្លើងចេញតាមហ្នឹងណាតាមគូតវាដែលខ្ញុំប្រាប់ហ្នឹងណាភ្លើងចេញតាមគូតនេះដើម្បីយកទៅប្រើអំពូលប្រើអីហ្នឹងហើយយើងកំណត់ពេលវេលាបានអររបូតទៅវិញបាត់ហ่ะបាទឥឡូវម្ដងទៀតហ្នឹងហើយចុចទៅចុចទៅចុចទៅបាទហើយបើយើងចង់កំណត់ម៉ោងយើងចុចរើស1ម៉ោងណាឲ្យវាធ្វើការ1ម៉ោងបិទឲ្យធ្វើការ3ម៉ោងបិទអីចឹងណាចំពោះអារុនគូតបាទរុន data យកទៅប្រើការហ្នឹងឥឡូវខ្ញុំគិតថាខ្ញុំអត់មានយកទៅប្រើអីទេខ្ញុំក៏ដាក់0ទៅបាទអស់ហើយយើងចុច enter ឲ្យជាប់អញ្ចឹងទៅតើវាផ្លាស់មុខមកកន្លែងដើមវាវិញបាទហើយយើងចង់ឆែកមើលតើយើងកនិចហ្នឹងត្រូវត្រូវឬនៅយើងចុចមើលបាទចុចមើលនេះអត់មានចេញទេវាផ្សេងថាលោតហ្នឹងគឺអត់មានភ្លើងចេញទេយើងចុចមើលទៅបាទឥឡូវយើងកនិចហ្នឹងភ្លើងអីគឺភ្លើងប្រភេទអាគុយលីស្យូមណាប្រព័ន្ធ48 volt បាទយើងចុចមើលបានហ្នឹងហើយអានេះ volt volt solar អត់ទាន់មានទេវាផ្សេងថា PV នេះ
បាទវាស្អីថា PV អត់មានទេ00អានេះស្អីតណ្ហភាពអាបោះម៉ាស៊ីនបោះអីហ្នឹងបាទប្រហែលភាគរយប្រហែលគីឡូវ៉ាត់វាប្រាប់នៅនេះការសាកតើអញ្ចឹងហ្នឹងហើយអានេះមកឯត្រង់ដើមហើយបាទអូខេអាមួយទៀតបើថាយើងកនិចអាយើងមានអាគុយផ្សេងផ្សេងគឺចង់និយាយថាយើងមិនបាច់ខ្វល់ទេឧទាហរណ៍ខ្ញុំសាកសាថ្មីបាទសាកសាថ្មីឥឡូវយើងរើសអាគុយជែលអាគុយជែលងួនចុច1វាប្រាប់ថាអូតូអត់ហ្នឹងហើយអើយើងរើសអូតូបើថាយើងអត់យកអូតូទេវាមានលំអិតឲ្យយើងរើសទៀតហ្នឹងហើយអាសាថ្មីបាទជែលចុច1ជាទូទៅអូតូតែម្ដងបងហ្នឹងហើយចុចអូតូទៅបាទហើយតាមវាទាំងអស់ទៅយើងមិនកំណត់អីទេយើងកំណត់តែអូតូហ្មងបាទចុចជាប់អញ្ចឹងទៅនេះឥឡូវយើងមកឆែកមើលនៅយើងសិតហ្នឹងអាគុយអីអាគុយជែល48វ៉លឃើញទេហ្នឹងហើយអឺបងប្អូនខ្ញុំគិតថាវីដេអូនេះខ្ញុំសូមបញ្ចប់តែត្រឹមនេះសិនចុះណោះហ្នឹងហើយគឺយល់ហើយណាបងប្អូនហ្នឹងហើយវាអត់មានអីញញាយច្រើនប្រភេទកុងធីលើមួយនេះបាទប្រភេទហ្នឹងពូវាបែងចែកមកស្រេចអស់ហើយហ្នឹងហើយហើយបាទមានការងឿងឆ្ងល់កន្លែងណាក៏អាចខមមិនសួរមកតាមបាទក្រុមវីដេអូហ្នឹងមកបាទខ្ញុំនឹងឲ្យយោបល់ទៅបន្ថែមទៀតអូខេបងប្អូនអរគុណច្រើនបាទវីដេអូហ្នឹងវាមិនសូវវែងប៉ុន្មានដែរដល់14នាទីជាងទេណាបាទអូខេអរគុណច្រើន